ទៅមានណាបងខ្ញុំឃើញទៅមិនយកអានមិនអមវិញទៅទៅតាមទៅឡើយទៅណាមានណាមកនេះណែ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 ញ៉ាំមួយកុំញ៉ាំខ្ជិបចឹងអត់មានបោមាត់ផងអូនបោមាត់ដល់ណែណែយកតែទឹកដល់ណែលោកបាត់ម៉ែយកមកឲ្យអ្នកទឹកហើយនេះគឺជាទស្សនភាពមួយដែលនៅក្នុងថ្ងៃអូនថ្ងៃនេះទីម៉ានអូនទី15ថ្ងៃទី15ត្រូវនឹងថ្ងៃចូលឆ្នាំខ្មែរហើយបាទថ្ងៃចូលឆ្នាំទី2នៅខេត្តបាត់ដំបងនេះមកលេងនៅចកាតាពាំងវ៉ៃជូមិនគេថតឆ្លប់ជំនុំហើយចំការតំតាំងបៃជូខាត់បាត់ដំងស្រុករតនមណ្ឌលខាត់បាត់រងរណានេះអ្នកខាងតកៅមុខតកៅមុខតកៅខាងតកៅមកលេងដល់ខាងសតខាងបាត់ដំងនេះគឺជាទស្សនវិជ្ជាទាំងស្រុងនៅថ្ងៃទី2បានមួយមនុស្សម្នាមកចូលរួមទស្សនាច្រើនមែនទែនThank you.